នេះព្រឹកថ្ងៃទី1ដែលពួកខ្ញុំបានទៅដល់សៀមរាបខ្ញុំចេញពីផ្ទះខ្ញុំទៅម៉ោង9កន្លះម៉ោង10ហើយខ្ញុំទៅដល់សៀមរាបម៉ោង3ហើយម៉ោង3គឺខ្ញុំមកដល់ចំណតមួយហើយម៉ូតូដុបឬក៏តុកតុកណាហ្នឹងក៏អត់សម្រាកទេពេលយប់ហ្នឹងហើយខ្ញុំក៏ទេឲ្យមិត្តភក្តិខ្ញុំមកយកហើយមកសន្ទុះទៅក៏មិត្តភក្តិខ្ញុំជិះកង់3គាត់មកយកហើយមានវ៉ាលីម្នាក់ហ្នឹងមិនមែនទៅឆ្លងព្រំដែនឯណាទេតែបិទគោដៅត្បូងហ្នឹងប្រងទៅប្រទេសថៃតែដោយសារតែ passport របស់ពួកខ្ញុំហ្នឹងគឺ passport របស់គាត់គឺ expire គាត់ត្រូវធ្វើ passport ថ្មីដល់ពេលអញ្ចឹង passport ចាស់ហ្នឹងគឺគេត្រូវ cancel ចេញហើយដល់ពេល passport ខ្ញុំនៅសាលាដល់ពេលអញ្ចឹងអត់បានយក passport មកអញ្ចឹងក៏សម្រេចចិត្តថាទៅត្រឹមសៀមរាបបានហើយនេះម៉ោង3ហើយមិត្តភក្តិរបស់ខ្ញុំដែលនៅសៀមរាបហ្នឹងគឺគាត់តែទៅស្មោះណាគាត់មកស្មោះហ្នឹងហើយបន្ទាប់ពីយើងបានឡើងគោយន្តឡើងកង់3ហើយអស់ហើយយើងក៏មករកអាហារពេលព្រឹកម៉ោង3ព្រឹកហ្នឹងហើយអ៊ីនៅលក់នោះនេះគាត់លក់រហូតដល់ម៉ោង3ព្រឹកគាត់ថានៅនឹងលក់ប្រចាំហ្មងគឺមួយយប់មួយយប់មួយថ្ងៃមួយថ្ងៃហើយកន្លែងហ្នឹងគឺមានកាទៀវមានបាយឆាមានបាញ់សុងមានអីហ្នឹងគឺតែប៉ិតម្ហូបបាយឆាយ៉ាងហ្នឹងគឺខ្ញុំចូលចិត្តច្រើនជាងហើយពេលហ្នឹងខ្ញុំក៏ហៅបាយឆាមួយចានមកហើយចន្ទធីហើយនឹងដៃគូរបស់ខ្ញុំហ្នឹងគឺគាត់ហៅកាទៀវហើយគាត់ថាកាទៀវនៅព្រឹកនឹងឆ្ងាញ់ខ្ញុំអរងថាកាទៀវព្រឹកនឹងឆ្ងាញ់ឬក៏មិនឆ្ងាញ់ប៉ុន្តែគ្រាន់តែដឹងថាដល់ពេលដែលយើងហេវអញ្ចឹងវាអាចនិយាយបានថាឆ្ងាញ់ម្យ៉ាងដែរហើយដល់ពេលយើងអត់ឃ្លានវាអត់ស្អីឆ្ងាញ់ដល់ពេលយើងឃ្លានអញ្ចឹងលេងម៉ោង3ព្រឹកហើយហើយយើងក៏មករកអាហារពេលព្រឹកពេលនៅកន្លែងហ្នឹងទៅតែបើទៅទម្រាំតែគាត់រកម្ហូបបានហ្នឹងគាត់មើលច្រើនដែរថាគាត់ត្រូវហូបអីហើយគាត់មើលចុះឡើងហ្នឹងគាត់ក៏ឃើញអីឡតឆាហើយដល់ពេលនិយាយគាត់មើលម្ដងទៀតចុះឡើងគាត់ថានៅនឹងមានកាទៀវដែរតើគាត់ក៏សម្រាប់ចិត្តភ្លាមទៅរកកាទៀវហើយមិត្តភក្តិខ្ញុំគាត់ឲ្យទៅរកសួរមិត្តភក្តិខ្ញុំថាចង់ញ៉ាំអីគេហើយមិត្តភក្តិខ្ញុំក៏គាត់ថាចង់ញ៉ាំកាទៀវដែរកាទៀវឆ្ងាញ់អញ្ចឹងក៏ពួកគាត់ទាំងពីរនាក់ហ្នឹងប្រែចិត្តភ្លាមទៅរកកាទៀវហើយខ្ញុំនៅតែបាយឆារក្សាបាយឆាដដែលពីព្រោះខ្ញុំទៅសៀមរាបគោដៅរបស់ខ្ញុំធំបំផុតគឺបាយឆាគឺពិសេសហើយអីដល់ថ្នាក់ប្រពន្ធខ្ញុំក៏ថាបាយឆានោះបាយឆាហើយបាយឆាពេលណាក៏ឃើញបាយឆាដែរថាគ្នាទៅសៀមរាបនឹងគ្នាទៅរកបាយឆាទឹកស៊ុបនឹងឯងទៅពេញក៏យ៉ាងដែរទៅរកបាយឆាទឹកស៊ុបកន្លែងនេះដែលខ្ញុំណែនាំក៏ដែរនៅនឹងមិនមែនមានតែរបស់តែប៉ុណ្្នឹងគេក៏មានប្រវត្តិគេក៏មានអីគេផ្សេងទៀតដែរមិនមែនមានតែរបស់ប៉ុណ្្នឹងទេមានកាទៀវទៅតូបប្អូនគាត់នៅខាងមុខហ្នឹងគឺមានលក់កាទៀវហើយក៏នាំគ្នាទៅហូបកាទៀវនៅខាងមុខហ្នឹងទៅតែប៉ុន្តែមិត្តភក្តិរបស់ខ្ញុំដែលគាត់មកហ្នឹងគឺកូនគាត់ឈឺនៅផ្ទះអត់បានសម្រាកទេហើយដល់ពេលអញ្ចឹងគាត់ចៃដន្យខ្ញុំទេទៅទៀតដោយការខ្ញុំក៏គាត់បានមកចូលរួមដែរហើយអរគុណមែនទែនដែលបានគាត់មកចូលរួមការខ្ញុំហើយដល់ពេលការខ្ញុំហើយខ្ញុំថាខ្ញុំទៅលេងសៀមរាបហើយហើយចាំទទួលខ្ញុំផងហើយម៉ោងបានក៏បានដែរហើយគាត់ថានិយាយទៅសៀមរាបទេទៅម៉ោង3គាត់មកទទួលម៉ោង3ទេទៅម៉ោង4ទៅមកទទួលម៉ោង4ម៉ោង1ក៏មកទទួលម៉ោង1ដែរមិត្តភក្តិណាមិនមែនរត់ឬក៏តាក់ស៊ីអីអត់ទេគឺមិត្តភក្តិអញ្ចឹងបានការគាត់ការពី7 8ឆ្នាំមុនហ្នឹងខ្ញុំក៏បានទៅចូលរួមដែរហើយដល់ពេលការខ្ញុំគាត់ក៏ចូលរួមដែរព្រោះយ៉ាងអៀងសบายចិត្តដែរហ្នឹងបានគេហៅមិត្តភក្តិមែនបាទហើយអ្នកផ្សេងច្រើនទៀតកម្មវិធីខ្ញុំទៅគាត់ដល់ពេលទៅគាត់អត់មកខ្ញុំនឹងធ្វើម៉េចដឹងគាត់មានបញ្ហាអីអ្នកខ្លះក៏ប្រាប់ហេតុផលអ្នកខ្លះក៏ស្ងាត់ឈឹងអត់មានណាគេប្រាប់ថាអូខ្ញុំអត់បានទៅកាតំណាងឯងទេមូលហេតុចេះអត់ស្ងាត់ឈឹងហ្មងហើយយើងខំទៅដល់ណាដល់ណៃអីដល់ពេលឥឡូវយើងខ្ជិលនិយាយរឿងហ្នឹងតោះយើងមកកម្មវិធីរបស់យើងវិញម្ដងគឺអោនេះគាត់ថាថ្ងៃហ្នឹងសម្រាប់បងស្អែកអាទិត្យសម្រាប់ដល់ពេលអញ្ចឹងខ្ញុំមកជួយលក់មីងរហូតដល់ទល់ភ្លើងអាហ្នឹងអត់សម្រាប់ទេអញ្ចឹងគឺខ្ញុំសម្រាប់ពេលថ្ងៃកាលឯងគាត់ហ្នឹងខ្ញុំមិនដឹងថាពេលថ្ងៃគាត់លក់ឬក៏អត់ទេប៉ុន្តែឬពុំមិនថាគាត់លក់រហូតដល់នេះហើយខ្ញុំក៏អត់ដឹងថាច្បាស់ដែរថាអូននឹងនៅលក់ពេលព្រឹករហូតមួយថ្ងៃទៅល្ងាចក៏អត់ដឹងដែរនេះកាទៀវរបស់គេហើយទឹកស៊ុបគេយើងឆ្ងាញ់ដែរតាហើយពួកពុនខ្ញុំក៏ថាឆ្ងាញ់ហ៎ហើយខ្ញុំក៏ឆ្ងាញ់ប៉ុណ្ណាក៏ខ្ញុំនៅតែបាយឆាដែរនឹងអរគុណច្រើនទាំងនេះចាំទស្សនាវីដេអូក្រោយទៀតខ្ញុំមានវីដេអូច្រើនភាគមែនតើសម្រាប់ទៅសិមរីវ៉ានេះ